បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះក្រុមការវិស័យវីដេអូ learning នឹងចែកចម្លែកចំណេះដឹងជូនលោកអ្នកពាក់ព័ន្ធនឹងការព្យាករណ៍ការបរាជ័យរបស់ក្រុមហ៊ុនបានដែលយើងឲ្យឈ្មោះថា corporate failure ទាក់ទងទៅលើការព្យាករណ៍ការបរាជ័យរបស់ក្រុមហ៊ុននឹងយើងមានវិធីសាស្ត្រ 2 ទី 1 ទាក់ទងទៅលើវិធីសាស្ត្របរិមាណវិស័យដែលយើងឲ្យឈ្មោះថា quantitative ទាក់ទងទៅលើវិធីសាស្ត្រ ប៉ារាម៉ាណសៃនេះគឺយើងវិភាគទៅតងទៅលើចំណូលចំណាយហើយនិងប្រាក់ចំណេញហើយនិងភាពសំខាន់សំខាន់ផ្សេងទៀតដែលវីដេអូមុនយើងបានបញ្ចូលលោកអ្នករួចទៅហើយបានហើយក្នុងថ្ងៃនេះគឺយើងបញ្ចូលមួយចំណែកពាក់ព័ន្ធនឹងហៅថាការវិភាគតាមគុណវិស័យដែលឲ្យឈ្មោះថា បាទនេះតងទៅចំណែកឯគុណវិស័យនេះយើងដែកអាចទៅលើហៅថា guideline បាទតងជាហៅថាទស្សនៈនៃការគ្រប់គ្រងវិញក្នុងចំណុចនេះគឺយើងនិយាយតែមួយចំណុចទេបាទពាក់ព័ន្ធនឹង high gearing high gearing ហ្នឹងគឺមានន័យថាក្រុមហ៊ុនយើងប្រើប្រាស់បំណុលច្រើនហួសហេតុប្រសិនបើកាលណាក្រុមហ៊ុនលោកអ្នកដែលយើងប្រើប្រាស់បំណុលច្រើនហួសហេតុវាជាសញ្ញាមួយបាទដែលព្យាករថាយើងអាចនឹងបរាជ័យ ក្នុងថ្ងៃអនាគតពីព្រោះថានៅពេលដែលយើងប្រើប្រាស់បំណុលច្រើនយើងមានកាតព្វកិច្ចមួយយើងត្រូវបង់ការប្រាក់ទៅកាន់ម្ចាស់បំណុលយើងបើទោះបីជាក្រុមហ៊ុនយើងចំណេញក៏ដោយបាទមិនចំណេញក៏ដោយគឺតម្រូវឲ្យយើងបង់ការប្រាក់រៀងរាល់ការបរិច្ឆេទដែលបានកំណត់ឧទាហរណ៍ករណីយើងត្រូវសងការប្រាក់គឺមួយខែម្ដងយើងត្រូវបង់ការប្រាក់គឺមួយខែម្ដងបាទ ក្នុងករណីយើងចំណេញឬក៏មិនចំណេញឬក៏គ្មានលុយឬក៏មានលុយក៏ដោយគឺយើងតម្រូវជាកាតព្វកិច្ចដែលឲ្យឈ្មោះថា obligation ហ្នឹងគឺត្រូវសងការប្រាក់ទៅកាន់ម្ចាស់បំណុលដូច្នេះការប្រើប្រាស់បំណុលច្រើនវាជាហានិភ័យមួយដែលធ្វើឲ្យក្រុមហ៊ុនយើងបរាជ័យឬក៏អាចឈានដល់ការបិទទ្វារបាទអញ្ចឹងលោកអ្នកត្រូវវិភាគថ្លឹងថ្លែងថាតើយើងគួរប្រើប្រាស់បំណុលទំហំប៉ុណ្ណាដើម្បីឲ្យសមរម្យ ទៅតាមលទ្ធភាពដែលយើងអាចបាទអាចសងបានអានឹងគឺគេវិភាគនៅក្នុងហៅថា quantitative ចឹងឡើយនេះគឺទាក់ទងទៅលើហៃជឿរីងដែលយើងប្រើប្រាស់បំណុលច្រើនហ្នឹងវាក៏ជាផ្នែកនៃបរិមាណវិស័យដែរក្នុងវីដេអូនេះគឺមិនបានបកស្រាយទាក់ទងទៅលើថាតើយើងប្រើប្រាស់បំណុលល្អឬក៏មិនល្អទេបាទអ្វីដែលយើងផ្ដោតហ្នឹងគឺពាក់ព័ន្ធនឹងប្រសិនបើកាលណាក្រុមហ៊ុនយើង ប្រើប្រាស់បំណុលច្រើនពេកយើងមានយើងនឹងអាចទទួលនូវភាពបរាជ័យក្នុងថ្ងៃអនាគតដូចយើងបានយល់ហ្នឹងគឺយើងត្រូវមានកាតព្វកិច្ចសងការប្រាក់គេបាទវីដេអូនេះគឺការចែករំលែកជូនលោកអ្នកប្រពន្ធហ្នឹងបាទក្នុងនាមយើងជាអ្នកគ្រប់គ្រងក្រុមហ៊ុនបាទឬក៏ជា CEO ឬក៏ជា Financial Manager យើងត្រូវសិក្សាឲ្យលម្អិតមុននឹងយើងសម្រេចចិត្តប្រើប្រាស់បំណុលបាទតើតើបំណុលនេះគឺអាចឲ្យក្រុមហ៊ុនយើង មានរណនភាពអាជីវកម្មឬក៏អាចធ្វើក្រុមហ៊ុនយើងបិទទ្វារបាទអរគុណលោកអ្នកដែលតាមដានចាប់ដើមពីដំបូងរហូតដល់បញ្ចប់នៃវីដេអូនេះ